ដែលគេស្គាល់ថាជាម្ចាស់ខ្សែក្រវ៉ាត់3ស្ថាប័នលោកសៀវង៉ុយបានផ្ដល់ប័ណ្ណសម្ភារថាលោកបានជួបគ្រោះថ្នាក់ចរាចរណ៍ដោយបែកក្បាលចំណែកកូនស្រីរងរបួសបាក់ផ្លូវនិងស្មងជើងខាងស្ដាំលោកបានបន្តទៀតថាក្រោយពេលកើតហេតុលុយសំណងដែលគេសងនោះគឺមានត្រឹមតែ1000ដុល្លារប៉ុណ្ណោះដែលគ្រាន់តែលោកដេកក្បាលនិងវះកាត់ជើងកូនស្រីគឺចង់អស់ទៅហើយក្នុងពេលនេះលោកកំពុងទទូចអំពាវនាវថាលោកគ្មានប្រាក់គ្រប់គ្រាន់សម្រាប់បន្តព្យាបាលកូនស្រីរបស់គាត់ទេនាងខ្ញុំម៉េងស្រីនាងពីកម្មវិធី60bus សួស្តីអ្នកនរគ្នាកុំភ្លេចជួយ subscribe YouTube channel របស់កោះសន្តិភាព TV សម្រាប់ព័ត៌មានថ្មីៗជាច្រើនទៀត